ជំរាបសួរបងប្អូនម្ចាស់ចំការចន្ទីទាំងអស់គ្នាថ្ងៃនេះខ្ញុំមានប្រធានបទ2សម្រាប់មកចែកជូនបងប្អូនទាំងអស់គ្នា ទី1គឺវគ្គព័ន្ធទៅនឹងចន្ទីជំរុះហើយជ្រុះស្លឹកចូល90បាទ8ទៅ90ឬ100%ហើយមិនព្រមចេញត្រួយបាទហ្នឹងចំណុច1ចំណុច2គឺចន្ទីជំរុះហើយបែរជាមិនស្លឹកមិនជ្រុះបាទស្លឹកមិនជ្រុះ នៅពេលដែលវាក្រហមហើយបែរជាវាមកខៀវអាហ្នឹងពាក់ព័ន្ធនឹងយើងបាញ់ថ្នាំប្រឆាំងជាមួយនឹងអាកាសធាតុបាទហើយហើយមួយទៀតគឺបរិមាណថៃអូដែលបងប្អូនលាយមិនបាញ់ហើយមិនជោគល្អមិនសបល្អអាហ្នឹងពីពីរចំណុចហ្នឹងគឺខ្ញុំនឹងលើកបាទហើយមួយវិញទៀតអឺថៃអូមិនសូវមានគុណភាពអញ្ចឹងចំណុចទី2នេះគឺខ្ញុំនឹងបកស្រាយជូនបងប្អូនមួយចំណុចទៅមួយចំណុចឲ្យច្បាស់ហើយខ្ញុំនឹងប្រាប់រូបមន្តអញ្ចឹងមុនចូលដល់ខ្ញុំប្រាប់រូបមន្តនេះសូមបងប្អូនជួយ Subscribe Channel YouTube របស់យើងខ្ញុំម្នាក់មួយផងហើយសូមតាមដានចំរាល់វីដេអូចំណេះដឹងមាននៅក្នុង YouTube ហ្នឹងហើយសម្រាប់មួយទៀតបងប្អូនដែលបងប្អូនកំពុងបាញ់នៅក្នុងរដូវភ្លៀងនេះគឺមានការប្រយុទ្ធប្រជែងមួយទឹកភ្លៀងដើម្បីឲ្យឈ្នះទឹកភ្លៀងគឺបរិមាណការបាញ់ជាក់ស្ដែងគឺការបាញ់តែម្ដងបាទអញ្ចឹងគឺខ្ញុំនឹងលើកចំណុចទាំងពីរនេះមកនិយាយអញ្ចឹងមុនចូលដល់ប្រធានបទចំណុចទីទាំងអស់នេះសូមបងប្អូនដែលគាត់ត្រូវការបានកសិកម្មបាទឬបច្ចេកទេសបាទបងប្អូនកាំងត្រួយក៏ដោយបាទឬមិនឬកំពុងតែចេញត្រួយដែររដិរដប់ក៏ដោយបាទបងប្អូនអាចមកប្រឹក្សាយោបល់ឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទត្រូវការជីថ្នាំ097 624 25 15ហ្នឹងគឺជាលេខ Telegram របស់យើងខ្ញុំដែលបងប្អូនអាចប្រឹក្សាយោបល់ពាក់ព័ន្ធទៅនឹងទាំងអស់គ្នាបានអញ្ចឹងចូលដល់ប្រធានបទខាងលើនេះដែលបងប្អូនចង់បានបច្ចេកទេសពីខ្ញុំប្រើប្រាស់ខាងផលិតផលរបស់ខ្ញុំគឺធានានៃគុណភាពហើយនឹងឲ្យបងប្អូនជាទីគាប់ចិត្តអញ្ចឹងកលេចមកប្រធានបទយើងវិញគឺពាក់ព័ន្ធទៅនឹងជំរុះជ្រុះ100%ហើយបែរជាបាទមិនព្រមចេញត្រួយបែរជាបាទកាំងបាទអាហ្នឹងចំណុចហ្នឹងដែលបងប្អូនចាំបាច់បំផុតមែនទេបាទអញ្ចឹងមួយចំណុចនេះនៅពេលបងប្អូនបាញ់ថ្នាំជោគល្អវាមានពីរករណីឆ្លើយឆ្លងឆ្លើយឆ្លងឆ្លើយតបបាទបាទទី1បងប្អូនប្រើថៃអូបរិមាណលើសជ្រុលធ្វើឲ្យយើងបងហើយមួយទៀតគឺបងប្អូនមិនព្រមលាយបងប្អូនបាញ់តែថៃអូសុតហើយមិនព្រមលាយណាបាទមិនព្រមលាយអាហ្នឹងគឺវាជាកត្តានឹងមួយហើយមួយវិញទៀតគឺបងប្អូនអឺអត់គិតពីសុខភាពដើមបញ្ហាសុខភាពដើមកាលណាតែវាកម្លាំងវាខ្សោយទោះយ៉ាងណាក៏វាអត់អត់អីបងប្អូនគឺអត់សូវបាទមានកម្លាំងពលឿននៃការចេញត្រួយដែរអាហ្នឹងចំណុចចំណុចហ្នឹងបងប្អូនត្រូវមើលចំណុចហ្នឹងជាលម្អិតបាទអញ្ចឹងជាចំណុចបន្តបន្តមកទៀតគឺចំណុចមួយទៀតពិសេសសម្រាប់ចែកជូនបងប្អូននោះគឺបាទបងប្អូនត្រូវមើលចំណុចហ្នឹងសិនទី1បងប្អូនត្រូវមើលសុខភាពចន្ទីបាទឲ្យដឹងពីសុខភាពចន្ទីអញ្ចឹងសុខភាពនេះគឺការដាក់ជីឬក៏ស្រូចគល់អីជាបន្ទាប់បន្សំហ្នឹងបាទបាទហើយមួយវិញទៀតគឺចំណុចដែលពិសេសបំផុតគឺបាទមិនព្រមពេលខ្លះទៅចង់វាស្វិតណាបាទចង់វាស្វិតដូចដៃខ្ញុំហ្នឹងវាស្វិតមកកណាត់បាទវាចេញអត់ព្រមចេញអញ្ចឹងគឺសម្រាប់បងប្អូនដែលចាំបាច់គឺខ្ញុំមានរូបមន្តគឺឲ្យវាចេញតាមតាមខ្នែងបាទសម្រាប់ចំណុចនេះបងប្អូនត្រូវស្វែងយល់ឲ្យយល់ឲ្យដឹងថាកំពុងដែលយើងបាញ់នៅពេលរដូវភ្លៀងចេះគឺវាពិបាកព្រោះឆ្នាំនេះដូចខ្ញុំតែងនិយាយអាកាសធាតុវាប្រែប្រួលបាទភ្លៀងដល់ខែ11ហើយក៏នៅតែតែភ្លៀងដែរបាទអញ្ចឹងរូបមន្តរូបមន្តជ្រុះស្អាតហើយមិនព្រមចេញត្រួយបងប្អូនត្រូវត្រៀមលក្ខណៈទី1ប្រព័ន្ធរឹសបាទគឺប្រព័ន្ធរឹសថ្នាំប្រព័ន្ធរឹសហើយនឹងថ្នាំបាទបាទជំងឺបូកនឹងបាទពួកបាទអាតូនិកក៏បានបាទជីបឺក៏បានបើអាចយើងប្រើអាតូនិកសិនបាទជើងទី1ជើងទី1យើងប្រើពួកប្រព័ន្ធរឹសបាទអាមីណូអឺឬក៏ហ៊ុយមិចកាលីបាទពួកពពួករឹសបាទអាហ្នឹងបាទហើយមួយវិញទៀតយើងប្រើអាតូនិកឬក៏ពួកថ្នាំជំងឺចូលមួយជើងបាទបន្ទាប់មកបាទយើង បាន7ថ្ងៃធ្វើម៉េចបាញ់ឲ្យជោគបាញ់ឲ្យជោគបាទបាញ់ឲ្យជោគមែកគ្រប់សពមែកហ្នឹងបាទមួយឆ្នាំជំងឺឲ្យជោគបាទបន្ទាប់មកគឺពាក់ព័ន្ធទៅនឹងថ្នាំបាទជើងទី2បងប្អូនត្រូវស្ដាប់ណាជើងទី2គឺយើងប្រើពពួករឹសនឹងដដែលបាទពពួករឹសនឹងដដែលរឹសមានច្រើនប៉ុន្តែបើបងប្អូនប្រើអារឹសខ្លាំងពេកធ្វើអីចន្ទីយើងត្រួយអត់មកផ្កាទេបាទអញ្ចឹងសំខាន់ផុតគឺយើងប្រើអារឹសដែរឲ្យមានចំគោលដៅបាទអញ្ចឹងប្រើពួករឹសរឹសនៅក្នុងស្រុកខ្មែរមាន3ប្រភេទអញ្ចឹងខ្ញុំអត់ហ៊ាននិយាយទេបាទបាទអញ្ចឹងខ្ញុំជាបទពិសោធន៍របស់ខ្ញុំខ្ញុំប្រើដែលរឹសដែលបែដែលជាបទពិសោធន៍របស់ខ្ញុំបាទហើយបូកបងប្អូនដកថ្នាំជំងឺចេញបងប្អូនដាក់រឹសដដែលបងប្អូនបញ្ចូលបាទបាទបញ្ចូលពួកហ៊ុយមិចអាមីណូបញ្ចូលទៅលើវាទៀតបាទហើយបន្ទាប់មកបងប្អូនត្រូវត្រៀមលក្ខណៈលាយបាទបាទ33 11 11ទៅឲ្យវាបាទបាទបងប្អូនអត់មានអាចប្រើ13046ទេបាទប្រើអញ្ចឹងអត់បានទេបាទបាទបញ្ចូលទៅលើវាបាញ់មួយជើងហើយមួយជើងទៀតបាទធ្វើម៉េចបាញ់ឲ្យសពជោគបាទហ្នឹងវិធីកែដែលជ្រុះ100%បាទអញ្ចឹងវិធីកែដែលស៊ូ100%នេះបាទគឺអឺបងប្អូនបាញ់ឲ្យជោគគ្រប់មែកបាទបើបានបាញ់ទាំងដើមទៀតរឹតតែល្អបាទអាហ្នឹងអាហ្នឹងចំណុចមួយបាទហើយមួយទៀតចំណុចមួយទៀតគឺពាក់ព័ន្ធទៅនឹងវិធីសាស្ត្រទី2កែរូបមន្តនៃកាំងហ្នឹងដែលជ្រុះស្លឹកអញ្ចឹងបងប្អូនដែលបាញ់ហើយក្រហមខ្លះមិនខំខ្លះមកហើយជ្រុះហាក់ហើយវានៅអញ្ចឹងម្ដងជាពីរដងនៅអញ្ចឹងមិនព្រមចេញត្រួយបាទបាទជំរើសនេះគឺមាន2បាទទី1បងប្អូនត្រូវបាញ់ជំរុះថែមបាទបាញ់ជំរុះថែមបាទយើងលាយថៃអូរីហ្នឹងប៉ុន្តែយើងបូកជាមួយនឹងពួករឹសអត់លាយជាមួយនឹងពួក13046ទេបាទកាលណាបងប្អូនកំពុង stress គាំងត្រួយមិនព្រមចេញអញ្ចឹងវាមានបញ្ហាអញ្ចឹងអត់ឲ្យបងប្អូនបាញ់ជាមួយ13046ទេគឺបាញ់ជាមួយនឹងពួករឹសបាទអាហ្នឹងជើងទី1បាទបន្ទាប់មកទៀតជើងទី2បាទជើងទី1ចាប់ស្ដាប់ណាខ្ញុំប្រាប់ទី1បាញ់ពពួករឹសជាមួយនឹងថៃអូរីបាក់ឲ្យជោកឲ្យជ្រុះមួយសាទៀតបើបើមិនអញ្ចឹងអត់ព្រមចេញទេបាទអាហ្នឹងជំរើសខ្ញុំមាន2ជំរើសណាបាទមាន2ជំរើសជូនបងប្អូនបងប្អូនរើសជំរើសកាំងដែលនៅស្លឹកយែកាំងដែលមិនព្រមចេញត្រួយបាញ់ជំរុះហើយដែលនៅមានស្លឹកហើយកាំងមិនព្រមចេញត្រួយខ្ញុំមាន2ជំរើសបាទជំរើសទី1គឺយើងបាញ់បាទបាញ់ជំរុះបន្ថែមបាទប៉ុន្តែយើងអត់បុក13046ទេឧទាហរណ៍វាលឹកនៅលឹកប៉ុណ្ណឹងតែបងប្អូនបាទអាចដាក់4ឬ5បាទបងប្អូនដាក់5គីឡូក្នុងទឹក1000លីត្របាទឬ4គីឡូក្នុងទឹក1000លីត្របាទឬ4គីឡូក្នុងទឹក1000លីត្របាទអាហ្នឹងចំណុចមួយបាទចំណុចមួយទៀតបងប្អូនត្រូវចាំបាច់ថាលាយថ្នាំសត្វល្អិតជូនទៅលើវាផងបាទឬក៏បងប្អូនលាយថ្នាំជំងឺជូនទៅលើវាបាទបាទអាហ្នឹងបាទ4មុខហ្នឹងរួចម្ដងបាទហើយបន្ទាប់មកទៀតបាទជំរើសទី2បាទជំរើសទី2គឺបងប្អូនអឺលក្ខណៈថាជ្រុះ40%ហើយនៅប្រហែលអឺជ្រុះ50អីចឹងនៅសល់លឹកប្រហែល50អីចឹងបងប្អូនមានឃើញពកមួយចំនួនបងប្អូនអត់ចង់ប្រើរូបមន្តជំរុះទៀតទេឬក៏បងប្អូនឃើញគិតថាវាកាំងហើយបាទកាំងហើយអីហើយរំដោះមានតែមួយគត់គឺទី1យើងប្រើពួកអឺហ៊ុយមិចអាមីណូយើងបូកថ្នាំជំងឺបាទហើយយើងបូកពពួករឹសបាទបាទយើងបូកពពួករឹសបាទ3មុខហ្នឹងបាទយើងបាញ់មួយជើងបាទជើងក្រោយទៀតបងប្អូនដាក់ហ៊ុយមិចអាមីណូបងប្អូនដាក់ថ្នាំជំងឺដដែលបងប្អូនបូក33 11 11ជូនទៅលើវាមួយជើងទៀតបាទក្រោយ7ថ្ងៃបាទបើវាកាំងចេះពីចឹងខ្ញុំណែនាំឲ្យ7ថ្ងៃក្រោយ7ថ្ងៃបងប្អូនបាញ់វាបញ្ចូលចោះបាទអាហ្នឹងមាន2ជំរើសបែបហ្នឹងអញ្ចឹងជំរើសទាំងអស់វាមាន3បាទមាន2រូបមន្តតែក្នុងមួយរូបមន្តទៀតវាមាន2ករណីអញ្ចឹងសម្រាប់ចំណុចទាំងអស់នេះបងប្អូនអាចធ្វើទៅលើវាបានបាទធ្វើទៅលើវាបានឧទាហរណ៍បងប្អូនឃើញវីដេអូជាក់ស្ដែងបាទជាក់ស្ដែងដោយសារថ្ងៃមុននោះខ្ញុំទៅដល់កន្លែងកែបងប្អូនដែលជ្រុះខ្លាំង ខ្ញុំអត់បានបង្ហាញនោះដោយសារវាភ្លៀងបងប្អូនវាភ្លៀងភ្លៀងដូចថ្ងៃហ្នឹងថ្ងៃហ្នឹងមកមកមើលចន្ទីបងប្អូនអឺមកកសិករតែបែរជាវាចិត្តភ្លៀងទៀតបាទអញ្ចឹងនៅក្នុងរដូវខែ11នេះគឺមានភ្លៀងអាកាសធាតុប្រែប្រួលអញ្ចឹងសម្រាប់បងប្អូនបញ្ជាក់ចែកជូនបងប្អូនមួយសារទៀតសម្រាប់បងប្អូនចង់បានជីថ្នាំកសិកម្មរបស់យើងខ្ញុំបងប្អូនអាចប្រឹក្សាយោបល់បាទតាក់ទងតាមលេខ Telegram 097 624 25 15ឬបងប្អូនចង់រៀនសូត្រនៅក្នុង Telegram គឺយើងខ្ញុំមានបាទអញ្ចឹងបងប្អូនអាចអឺចូលចោះឈ្មោះចូលរៀនបាទក្នុងម្នាក់គឺខ្ញុំយកតែម្នាក់50000ទេបងប្អូនគឺយើងអាចសួរគ្រប់វគ្គបាទគ្រប់ឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំហើយបងប្អូននៅក្នុងក្រុមនឹងគឺបងប្អូនមានចំណេះដឹងបង្កើនចំណេះដឹងបន្តបន្ទាប់សូមអរគុណ។